ជម្រាបសួរពុកម៉ែបងប្អូនស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំថ្ងៃនេះខ្ញុំមកចែករំលែកពីរបៀបចិញ្ច្រាំប្រហុកក្រសាំងហើយនេះគ្រឿងផ្សំសម្រាប់ធ្វើប្រហុកចិញ្ច្រាំក្រសាំងបងប្អូនមានបន្លែមានអីហ្នឹងហើយនេះមានម្ទេសហើយនឹងមើមខ្ទឹមបងប្អូនហើយនេះប៊ីចេងហើយនេះស្ករសហើយចំណែកនេះប្រហុកបងប្អូនខ្ញុំប្រើប្រហុកសាច់ហើយចំណែកនេះបន្លែនេះមានត្រួនមានជីងវងមានកុលក្រៃហើយនេះបងប្អូនតសក់ត្រប់អីហ្នឹងហើយនឹងក្រសាំងទៀនបងយើងមកបេះជីសិនបងប្អូនហើយខ្ញុំបេះជីនឹងហើយបងប្អូនខ្ញុំចាក់ទឹកដើម្បីលាងសម្អាតឲ្យស្អាតចឹងណាបងប្អូនហើយនេះខ្ញុំបេះរួចហើយខ្ញុំចាក់ទឹកដើម្បីលាងសម្អាតសិនបងប្អូនហើយខ្ញុំដាក់កញ្ច្រែងនេះដើម្បីឲ្យស្ងួតទឹកបន្តិចសិនបងប្អូនយើងដាក់ស្ងួតទឹកសិនមកហើយនេះបងប្អូនរួចហើយឥឡូវខ្ញុំមកចិតទៅសក់យើងចិតក្បាលចិតកតុយវាចោលមកយើងចិតសបកនេះ2-3ឆ្នោតអីចឹងទៅបងប្អូនហើយនេះយើងដាក់ក្នុងកញ្ច្រែងនេះបងប្អូនឥឡូវយើងចិតបន្ថែមទៀតហើយនេះបងប្អូនយើងចិតហើយយកទៅលាងទឹកឲ្យបានស្អាតអីចឹងណាហើយឥឡូវខ្ញុំបេះតកូនម្ដងហើយខ្ញុំយកតកូនបេះតកូនទឹកបងប្អូនដើម្បីយកមកជ្រលក់ជាមួយប្រហុកមួយច្រាមបងប្អូនហើយយើងកាច់វាជា2ក្រោយខ្លីបែបហ្នឹងមកបងប្អូនហើយនេះខ្ញុំបានបេះរួចអស់ហើយឥឡូវខ្ញុំចិតទៅសក់ហើយទៅសក់នេះយើងចិតចំណិតដុំៗអញ្ចឹងបងប្អូនដើម្បីជ្រលក់ជាមួយនឹងប្រហុកខ្ញុំចិតចំណិតដុំៗបែបហ្នឹង
ហើយបន្លែទាំងអស់ខ្ញុំបានលាងទឹកសម្អាតរួចអស់ហើយបងប្អូនហើយទៅសក់ព្រោះថាខ្ចីខ្ចីតែម្ដងបងប្អូនទៅសក់នេះរួចហើយនេះបងប្អូនឥឡូវយើងចិតត្រមយើងចិតក្បាលវាចោលមកហើយយើងលាងទឹកស្អាតបងប្អូនយើងចិតក្បាលវាចេញសិនមកបងប្អូនហើយនេះហើយខ្ញុំយកទៅលាងទឹកឲ្យបានស្អាតជាមុនសិនអញ្ចឹងហើយនេះបងប្អូនរួចហើយឥឡូវខ្ញុំមកពុះបងប្អូនខ្ញុំពុះពុះតែ4ដុំអញ្ចឹងបងប្អូនយើងពុះបានដឹងមកតែតកួនឬក៏តសក់អាសំទោសបងប្អូនតកួនមកយើងចង់យកទៅស្រុះញ៉ាំក៏បានដែរអញ្ចឹងបងប្អូនហើយត្រប់ហ្នឹងយើងអាចយកទៅស្ងោអពុះដើម្បីញ៉ាំបានដូចគ្នាដែរអញ្ចឹងបងប្អូនតែសម្រាប់នេះខ្ញុំញ៉ាំបែបហ្នឹងហើយឥឡូវខ្ញុំមកពុះកសាំងបងប្អូនហើយនេះកសាំងរបស់យើងគឺថាចាស់ចាស់ល្មមតែម្ដងបងប្អូនឥឡូវខ្ញុំពុះកសាំងហើយនេះខ្ញុំពុះបែបហ្នឹងរួចហើយខ្ញុំយកសាប្រៀហ្នឹងបងប្អូនយកមកចោលវាចេញអញ្ចឹងបងប្អូនឆ្កៀលអានេះយើងឆ្កៀលយើងយកសាប្រៀមកឆ្កៀលឆ្កៀលជាឆ្កៀលវាចេញបងប្អូនឆ្កៀលយកសាច់ក្របកសាំងហ្នឹងចេញមកយើងឆ្កៀលបងប្អូនកសាំងគឺថាចាស់ចាស់ល្មមបងប្អូនខ្ញុំយកមកច្រាំហ្នឹងហើយកសាំងខ្ញុំដាក់តែប្រហែលផ្លែទេបងប្អូនតែ4 5ផ្លែហ្នឹងទេហើយយើងស្គៀលអស់សាច់វាមកបងប្អូនយើងស្គៀលយកសាច់វាចេញអស់ចឹងមកហើយនេះបងប្អូនខ្ញុំបានធ្វើរួចហើយឥឡូវខ្ញុំមកហាន់គល់ស្រកីហើយខ្ញុំហាន់គល់ចាស់ចាស់នឹងចោលរួចហើយខ្ញុំមកហាន់ចំណាត់ចំណាត់ដែលអត់អញ្ចឹងណាបងប្អូនខ្ញុំហាន់ចំណាត់ដែលអត់ហ្នឹងដើម្បីទុកច្រាំហ
ហើយបងប្អូនដែលមិនទាន់បានចុច Subscribe សូមបងប្អូនជួយចុចឲ្យម្នាក់មួយផងហើយនឹងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីហើយនេះបងប្អូនខ្ញុំបានហាន់រួចហើយគល់ស្លឹកគ្រៃបន្តមកខ្ញុំដាក់ហាន់មើមខ្ទឹមបងប្អូនខ្ញុំដាក់មើមខ្ទឹមតែមួយដុំនឹងទេបងប្អូនខ្ញុំដាក់តិចព្រោះឲ្យខ្ញុំអត់សូវចូលចិត្តញ៉ាំមើមខ្ទឹមច្រើនអញ្ចឹងខ្ញុំដាក់ប៉ុណ្្នឹងគឺថាល្មមឲ្យសម្រាប់ប្រហុកប៉ុណ្្នឹងហើយនេះម្ទេសនេះខ្ញុំហាន់កង់កង់អញ្ចឹងបងប្អូនឬក៏បងប្អូនហាន់ច្រាមហ្នឹងបងប្អូនដាក់ច្រាមយកតែម្ដងក៏បានអញ្ចឹងបងប្អូនតាមចំណុចចិត្តបងប្អូនអានេះយើងទុកវាម្ដុំសិនមកបងប្អូនប្រទេសហ្នឹងនេះហ្នឹងឥឡូវនេះប្រហុកបងប្អូនខ្ញុំដាក់ប្រហុកតែមួយស្លាបព្រាទេបងប្អូនមួយស្លាបព្រាបាយបងប្អូនប្រហុកសាច់ណាហើយខ្ញុំយកប្រហុកសាច់មកចិញ្ច្រាំបងប្អូនខ្ញុំយកប្រហុកសាច់ហ្នឹងគឺមកយកមកចិញ្ច្រាំអញ្ចឹងបងប្អូនហើយឥឡូវនេះយើងចាំវាតិចតិចបងប្អូនឲ្យវាស្អិតជាប់ចូលគ្នាឲ្យអស់ចឹងមករួចចាំយើងច្រាំទៅវាអត់ខ្ទាតអត់ខ្ទាតញ៉េញ៉ៃទេបងប្អូនយើងគៀគៀបែបហ្នឹងទៅហើយយើងចាំវាតិចតិចណាបងប្អូនឲ្យចូលឲ្យស្អិតជាប់គ្នាចឹងមករួចហើយយើងច្រាំបានដោយងាយស្រួលចឹងណាបងប្អូនហើយបន្តពីរៀងម៉ត់វាបានម៉ត់ហើយកូនសក្រៃនឹងយើងដាក់ម្ទេសមើមខ្ទឹមចូលមកយើងដាក់អស់មកម្ទេសពីរគ្រាប់នេះគឺហាន់ល្មមឯងបងប្អូនបើសិនពុកម៉ែបងប្អូនចង់ញ៉ាំរៀងហាន់ខ្លាំងយើងអាចដាក់3គ្រាប់អីចឹងទៅអានឹងគឺថាវាហាន់ខ្លាំងដែរអញ្ចឹងបងប្អូនហាន់មកល្មមឆ្ងាញ់តែយើងដាក់តែពីរចឹងវាហិតឡំឡំទេបងប្អូនហើយនេះបងប្អូនយើងដាក់កសាំងកសាំងដែលយើងឆ្កៀលរួចហើយហ្នឹងយើងដាក់កសាំងចូលមករួចហើយយើងច្រាំឲ្យវាម៉ត់ចូលគ្នាសពអស់ទៅណាបងប្អូនឡើយនេះយើងច្រាំឲ្យវាម៉ត់ចូលជាតិគ្នាអស់មកឥឡូវបានម៉ត់ហើយបងប្អូនឥឡូវខ្ញុំដាក់ផ្សំគ្រឿងហើយនេះវិជ័យបងប្អូនខ្ញុំដាក់ចិត្តមួយស្លាបព្រាកាហ្វេហ្នឹងហើយបន្តមកទៀតបន្តមកទៀតខ្ញុំដាក់ស្ករសបងប្អូនមានចំនួន1ស្លាបព្រាកាហ្វេហ្នឹងហើយខ្ញុំធ្វើនេះតម្រូវប្រហុកបងខ្ញុំហ្នឹងវាតិចដែរអញ្ចឹងបងប្អូនហើយចំពោះប្រហុកសាច់នេះបងប្អូនអត់សូវប្រៃខ្លាំងពេកទេអញ្ចឹងខ្ញុំដាក់ស្ករមួយល្មមវិជ័យមួយល្មមតែប៉ុណ្្នឹងអញ្ចឹងណាបងប្អូនហើយនេះខ្ញុំដាក់ជីម្ងងដើម្បីច្រាំប្រហុកបងប្អូនយើងដាក់ច្រាំឲ្យម៉ត់ជីម្ងងនេះយើងច្រាំ
ឲ្យចូលមួយប្រហុករបស់យើងហ្នឹងឲ្យសមអស់ទៅហើយបញ្ជាក់បងប្អូនប្រហុកនេះអត់ស្ូវប្រៃទេប្រហុកសាច់ហ្នឹងឥឡូវយើងច្រាមរួចហើយបងប្អូនហើយខ្ញុំមកយកដាក់ចានដើម្បីរៀបចំញ៉ាំបងប្អូនហើយនេះខ្ញុំបានច្រាមប្រហុករួចហើយបងប្អូនហើយមានបន្លែមានអីហ្នឹងរៀបចំរួចហើយហើយវីដេអូរបស់ខ្ញុំបានមានតែប៉ុណ្ណឹងទេសូមអរគុណដល់ពុកម៉ែបងប្អូនសម្រាប់ការតាមដានទស្សនាអរគុណ